ទេសរដ្ឋមន្ត្រីឯកឧត្តមសុនចន្ទថុលអញ្ជើញចុះត្រួតពិនិត្យវឌ្ឍនភាពការរៀបចំច្រកទ្វារព្រំដែនកម្ពុជាវៀតណាមឯកឧត្តមសុនចន្ទថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានដឹកនាំក្រុមការងារចំពោះកិច្ចចុះត្រួតពិនិត្យវឌ្ឍនភាពការរៀបចំច្រកទ្វារព្រំដែនអន្តរជាតិព្រៃវ័រនិងពិនិត្យពិភាក្សាអំពីបញ្ហាប្រឈមនិងដំណោះស្រាយជាមួយក្រសួងស្ថាប័នពាក់ព័ន្ធនៅច្រកទ្វារព្រំដែនអន្តរជាតិកម្ពុជាវៀតណាមដោយមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំក្រសួងឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តស្វាយរៀងប្រធានមន្ទីរមន្ត្រីជំនាញក្រុមហ៊ុនឯកជនផងដែរបេសកកម្មនេះធ្វើឡើងក្នុងគោលបំណងពិនិត្យវឌ្ឍនភាពការរៀបចំច្រកទ្វារព្រំដែនអន្តរជាតិព្រៃវ័រនិងពិនិត្យពិភាក្សាលើបញ្ហាប្រឈមនិងដំណោះស្រាយទាក់ទងនឹងការកកស្ទះចរាចរណ៍ដោយសារការដឹកជញ្ជូនទំនិញឆ្លងកាត់ព្រំដែននៅច្រកទ្វារព្រំដែនអន្តរជាតិកម្ពុជាវៀតណាមជាមួយក្រសួងស្ថាប័នពាក់ព័ន្ធនិងស្វែងរកនីតិវិធីអនុញ្ញាតឲ្យរថយន្តដឹកទំនិញធ្វើចរាចរតាមច្រកទ្វារព្រៃវ័រជាបណ្ដោះអាសន្នដើម្បីដោះស្រាយបញ្ហាកកស្ទះចរាចរនៅច្រកទ្វារព្រំដែនបាវិតមកបៃជាមួយភាគីវៀតណាមថ្លែងទៅកាន់ក្រុមអ្នកសារព័ត៌មានក្នុងដំណើរចុះពិនិត្យវឌ្ឍនភាពការរៀបចំច្រកទ្វារព្រំដែនអន្តរជាតិព្រៃវ័រនេះឯកឧត្តមទេសរដ្ឋមន្ត្រីបានគូសបញ្ជាក់ថាការជួបជុំនៅថ្ងៃនេះអាចប្រព្រឹត្តទៅបានដោយសារស្រុកយើងមានសុខសន្តិភាពនិងស្ថិរភាពនយោបាយពេញលេញដូចនេះយើងទាំងអស់គ្នាសូមអរគុណសន្តិភាពអរគុណនយោបាយឆ្នះឆ្នះនិងអរគុណសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបាននាំមកនូវសុខសន្តិភាពនិងការរស់រានមានជីវិតរបស់ប្រជាជាតិខ្មែរទាំងមូលការអភិវឌ្ឍនិងការរីកចម្រើនលើគ្រប់វិស័យឥតឈប់ឈររហូតមកដល់ពេលនេះឯកឧត្តមទេសរដ្ឋមន្ត្រីក៏បានលើកឡើងផងដែរអំពីគម្រោងសាងសង់ពង្រីកនិងលើកកម្ពស់កម្រិតគុណភាពផ្លូវជាតិសំខាន់ៗនៅក្នុងព្រះរាជាណាចក្រកម្ពុជានិងគម្រោងសាងសង់ហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗរួមមានផ្លូវល្បឿនលឿនភ្នំពេញព្រះសីហនុផ្លូវល្បឿនលឿនភ្នំពេញបាវិតផ្លូវដែកតភ្ជាប់កម្ពុជាវៀតណាមហូជីមិញស្ពានស្ទឹងត្រង់ស្ពានខេត្តក្រចេះកំពង់ផែពហុបំណងខេត្តព្រះសីហនុនិងកំពង់ផែសមុទ្រទឹកជ្រៅដើម្បីជំរុញនិងលើកកម្ពស់វិស័យភស្តុភារកម្មកម្ពុជាឲ្យទៅជាមជ្ឈមណ្ឌលភស្តុភារកម្មនិងជាឃ្លាំងស្តុកទំនិញរបស់ប្រទេសជិតខាងដោយហេតុថាកម្ពុជាស្ថិតក្នុងភូមិសាស្ត្រដ៏មានអំណោយផលមួយក្នុងតំបន់និងជាច្រកដឹកជញ្ជូនទំនិញពីវៀតណាមកម្ពុជាថៃលើសពីនេះទៀតឯកឧត្តមទេសរដ្ឋមន្ត្រីបានបន្តថាការចុះពិនិត្យវឌ្ឍនភាពការរៀបចំច្រកទ្វារព្រំដែនអន្តរជាតិព្រៃវ័រនេះគឺដើម្បីរិះរោចនីតិវិធីបើកច្រកព្រៃវ័រជាបណ្ដោះអាសន្នដើម្បីសម្រួលដល់ការដឹកជញ្ជូនទំនិញឆ្លងកាត់ច្រកព្រំដែនកម្ពុជាវៀតណាមនិងកាត់បន្ថយការកកស្ទះចរាចរណ៍នៅច្រកទ្វារព្រំដែនបាវិតមកបៃដែលបច្ចុប្បន្នកំពុងធ្វើឲ្យរាំងស្ទះខ្សែសង្វាក់ដឹកជញ្ជូនទំនិញខាតបង់ពេលវេលានិងថវិការបស់ប្រតិបត្តិការគួរកត់សម្គាល់ថាការបើកច្រកព្រំដែនត្រង់ចំណុចព្រៃវ័រនេះនឹងបើកឱកាសយ៉ាងទូលំទូលាយដល់កិច្ចសហប្រតិបត្តិការអន្តរជាតិរវាងប្រទេសទាំងពីរបង្កើនការវិនិយោគការធ្វើពាណិជ្ជកម្មឆ្លងកាត់ព្រំដែនបង្កើតការងារធ្វើជូនប្រជាពលរដ្ឋនិងការទាក់ទាញភ្ញៀវទេសចរដែលកត្តាទាំងនេះជាកម្លាំងចលករយ៉ាងសំខាន់មិនអាចខ្វះបានក្នុងការលើកកម្ពស់សេដ្ឋកិច្ចគ្រួសារនិងសេដ្ឋកិច្ចសង្គមរបស់ប្រជាជាតិទាំងពីរផងដែរឯកឧត្តមជាចន្ទោអគ្គទេសាភិបាលធនាគារជាតិនៃកម្ពុជានិងលោកជំទាវខៀវស៊ីណាព្រមទាំងបត្រាបត្រីនិងចៅចៅនិងក្រុមការងារនៃធនាគារជាតិកម្ពុជារួមនឹងពុទ្ធបរិស័ទជាច្រើនទៀតបានអញ្ជើញកាន់បិណ្ឌវេនទី8នៅវត្តច័ន្ទបរិវង្សស្ថិតក្នុងខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញលោកដាក់អំពីបណ្ឌិតមាសការសមាទានសិលចប់សពគ្រប់ឯកឧត្តមជាចន្ទោនិងលោកជំទាវខៀវស៊ីណាព្រមទាំងបត្រាបត្រីនិងចៅចៅនិងក្រុមការងារនៃធនាគារជាតិកម្ពុជារួមនឹងពុទ្ធបរិស័ទទាំងអស់បានអញ្ជើញរបាទដើម្បីប្រសងស្វាធ្យាយសត្តបករណាភិធម្មបង្សកូលជាកិច្ចឧទ្ទិសកុសលផលបុណ្យជូនវិញ្ញាណខន្ធបុព្វការីជនមេដាបៃតាជីដូនជីតានិងញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់វរលោកខាងមុខ
សូមវិញ្ញាណក្ខន្ធអ្នកទាំងអស់បានទៅសោយសុខក្នុងឋានសុគតិភពកំបីឃ្លៀងឃ្លាតឡើយក្នុងឱកាសបុណ្យកាន់បិណ្ឌវេនទី8នេះអាដាមជាចន្ទោនិងលោកជំទាវខៀវស៊ីណាព្រមទាំងបត្រាបត្រីនិងចៅចៅនិងក្រុមការងារនៃធនាគារជាតិកម្ពុជាមានសទ្ធាជ្រះថ្លាបរិច្ចាគបច្ច័យនិងទយទានប្រគេនដល់វត្តច័ន្ទបុរីវងរួមមានតែអូអ៊ីឈីទឹកសុតទឹកក្រូចទឹកផ្លែឈើបាកានិងព្រមទាំងបានប្រគេនបច្ច័យកាន់បិណ្ឌវេនទី8ចំនួន11លានរៀលជាមួយគ្នានេះបានប្រគេនបច្ច័យដល់ព្រះសង្ឃមួយចំនួនផងដែរដែលឡែកនៅព្រឹកថ្ងៃទី11ខែកញ្ញាឆ្នាំ2020អាដាមជាចន្ទោអគ្គទេសាភិបាលធនាគារជាតិនៃកម្ពុជានិងលោកជំទាវខៀវស៊ីណាព្រមទាំងបត្រាបត្រីនិងចៅចៅនិងក្រុមការងារនៃធនាគារជាតិកម្ពុជារួមនឹងពលរដ្ឋជាច្រើនទៀតបានអញ្ជើញកាន់បិណ្ឌវេនទី9នៅវត្តលវាស្ថិតនៅក្នុងឃុំសំប្រោចស្រុកស្ទោងខេត្តកំពង់ធំនៅក្នុងឱកាសនេះដែរអាដាមជាចន្ទោបានផ្ដំផ្ញើដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវរួមគ្នាក្នុងការទប់ស្កាត់នៃការរីករាលដាលនៃវីរុសកូវីដ-19 នេះដោយយើងម្នាក់ៗត្រូវយល់ដឹងអំពីវិធានការនៃការបង្ការនៃការឆ្លងវីរុសកូវីដ-19 នេះឲ្យបានគ្រប់គ្នាត្រូវរក្សាអនាម័យឲ្យបានជាប់ជាប្រចាំដោយត្រូវលាងសម្អាតដៃជាមួយសាប៊ូឬអាល់កុលជាពិសេសត្រូវពាក់ម៉ាស់ឲ្យបានជាប់ជាប្រចាំដើម្បីបង្ការនិងទប់ស្កាត់ការចម្លងវីរុសកូវីដ-19លំដាប់អំពីបទនមស្ការសមាទានសិលចាប់សពគ្រប់អាដាមជាចន្ទោនិងលោកជំទាវខៀវស៊ីណាព្រមទាំងបត្រាបត្រីនិងចៅចៅនិងក្រុមការងារនៃធនាគារជាតិកម្ពុជារួមនឹងពតបរិស័ទទាំងអស់បានអញ្ជើញរាប់បាតដើម្បីព្រះសង្ឃស្វាធ្យាយសតបករណភិធម្មបង្សកូលជាកិច្ចឧទ្ទិសកុសលផលបុណ្យជូនវិញ្ញាណក្ខន្ធបុព្វការីជនមេដាបៃតាជីដូនជីតានិងញាតិការទាំង7សន្តានដែលបានចែកឋានទៅកាន់វរលោកខាងមុខសូមវិញ្ញាណក្ខន្ធអ្នកទាំងអស់បានទៅសោយសុខក្នុងឋានសុគតិភពកំបីឃ្លៀងឃ្លាតឡើយក្នុងឱកាសបុណ្យកាន់បិណ្ឌវេនទី9នេះអាដាមជាចន្ទោនិងលោកជំទាវខៀវស៊ីណាព្រមទាំងបត្រាបត្រីនិងចៅចៅនិងក្រុមការងារធនាគារជាតិកម្ពុជាមានសទ្ធាជ្រះថ្លាបរិច្ចាគបច្ច័យនិងតយទានប្រគេនដល់វត្តលវាស្ថិតនៅក្នុងឃុំសំប្រោចឃុំស្ទោងខេត្តកំពង់ធំរមៀនតែអូអ៊ីឈីទឹកសុតទឹកក្រូចទឹកផ្លែឈើបាកាព្រមទាំងបានប្រគេនបច្ច័យកាន់បិណ្ឌវេនទី9ចំនួន8លាន11ម៉ឺនរៀលជាមួយគ្នានេះបានប្រគេនបច្ច័យដល់ព្រះសង្ឃមួយចំនួនផងដែរទស្សនកិច្ចជនជាទីគោរពដែលសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះគឺរដ្ឋមន្ត្រីក្រសួងព័ត៌មានអាយ៉ដាមខៀវកញ្ញរិទ្ធទទួលជួបពិភាក្សាការងារជាមួយអតីតអ្នកកាសែតកម្ពុជាក្នុងឱកាសជួបសម្ដែងការគូសំជាមួយអាយ៉ដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅព្រឹកថ្ងៃទី11ខែកញ្ញាឆ្នាំ2020អតីតក្រុមអ្នកកាសែតកម្ពុជាចំនួន9រូបដឹកនាំដោយអាយ៉ដាមរស់ថាន់សនអនុរដ្ឋលេខាធិការក្រសួងព័ត៌មានបានគ្រប់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអាយ៉ដាមខៀវកញ្ញរិទ្ធដែលជាអតីតនិពន្ធនាយកកាសែតកម្ពុជាតាំងពីកំឡុងឆ្នាំ1979មកម្លេះហើយកាលពីដំបូងឡើយអាយ៉ដាមបានណែនាំជួយពង្រឹងបង្ហាត់បង្រៀននៅជំនាញចំណេះដល់កូនចៅនៅក្នុងកិច្ចការងារព័ត៌មានឲ្យមានសមត្ថភាពនិងជាទុនសម្រាប់បំពេញភារកិច្ចការងារពីដើមរហូតមកដល់ពេលនេះដោយមានអ្នកខ្លះបានទៅបំពេញការងារនៅស្ថាប័នផ្សេងៗហើយអ្នកខ្លះក៏បានមកនៅក្រសួងព័ត៌មាននៅជាកូនចៅអាយ៉ដាមខៀវកញ្ញរិទ្ធដដាលអាយ៉ដាមរស់ឋានសនបានជម្រាបជូនថារូបលោកបានចូលរួមបម្រើការនៅកាសែតកម្ពុជាចាប់តាំងពីឆ្នាំ1980ដោយកាលនោះមានបុគ្គលិកបំពេញការងារតែ20នាក់ប៉ុណ្ណោះតែក្រោយមកចំនួនកាន់តែច្រើនឡើងជាបន្តបន្ទាប់រហូតដល់ឆ្នាំ1993ដល់ឆ្នាំ1995មានការធ្វើសមាហរណកម្មក៏បានប្រែមកជាក្រសួងព័ត៌មានអាយ៉ដាមរស់ឋានសនបានបញ្ជាក់ថាចាប់តាំងពីដំបូងមកអាយ៉ដាមខៀវកញ្ញរិទ្ធគឺជាគ្រូដ៏ល្អដែលបានជួយបង្ហាត់បង្រៀនកូនចៅឲ្យមានចំណេះជំនាញខាងផ្នែកសាព័ត៌មានតាំងពីគ្រាលំបាករហូតមានសមត្ថភាពនិងជាទុនសម្រាប់បន្តបំពេញភារកិច្ចការងាររហូតមកដល់បច្ចុប្បន្ននេះដោយនៅព្រឹកថ្ងៃដដែលនេះដែរក្រុមមេធាវីក្រសួងព័ត៌មានដែលទើបតែងតាំងថ្មីចំនួន9រូបដឹកនាំដោយអាយ៉ដាមសុខប្រសិទ្ធរដ្ឋលេខាធិការទទួលបន្ទុកទំនាក់ទំនងអន្តរជាតិនិងនីតិកម្មក្រសួងព័ត៌មានបានអញ្ជើញចូលជួបសម្ដែងការគោរពសមនិងធ្វើការណែនាំពីសមាជិកភាពរបស់មេធាវីនីមួយៗជូនអាយ៉ដាមខៀវកញ្ញរិទ្ធបានជម្រាបនិងស្នើសុំអនុសាសន៍ណែនាំដើម្បីធ្វើយ៉ាងណាឲ្យដំណើរការងារបានល្អ
នៅក្នុងឱកាសនោះក្រុមមេធាវីក្រសួងព័ត៌មានបានសម្ដែងនូវការរីករាយដោយត្រូវបានអាយដាមខៀវកញ្ញរិទ្ធបានអនុញ្ញាតឲ្យចូលបម្រើការងារជាមេធាវីប្រចាំក្រសួងដើម្បីចូលរួមបំពេញការងារលើវិស័យច្បាប់ក្រុមមេធាវីទាំង9រូបនេះគឺមិនទទួលបានប្រាក់ខែពីក្រសួងព័ត៌មាននោះទេហើយការដែលតែងតាំងមេធាវីប្រចាំក្រសួងព័ត៌មានគឺជាជំនួយការកិច្ចការងារច្បាប់សម្របសម្រួលបណ្ដឹងពាក់ព័ន្ធផលប្រយោជន៍និងស្ថិតក្រោមគណៈកម្មាធិការនីតិកម្មនិងរដ្ឋមន្ត្រីក្រសួងព័ត៌មានឯកឧត្តមខៀវកញ្ញរិទ្ធបានសម្ដែងនូវការរីករាយដែលក្រុមមេធាវីទាំង9រូបបានស្ម័គ្រចិត្តមកជួយបំពេញការងារនៅក្រសួងព័ត៌មានលើកិច្ចការងារផ្នែកច្បាប់ដែលជាការងារមួយយ៉ាងសំខាន់ក្នុងវិស័យព័ត៌មានស្របពេលដែលក្រសួងព័ត៌មានបានកំពុងដំណើរការរៀបចំសេចក្តីព្រាងច្បាប់នានាទាក់ទងការងារព័ត៌មានដែលកំពុងមានការវិវត្តរីកចម្រើនក្នុងពេលបច្ចុប្បន្ននេះតមកនៅព្រឹកថ្ងៃដដែលនេះដែរអាយដាមខៀវកញ្ញរិទ្ធបានអនុញ្ញាតឲ្យអាយដាមហ៊ីវជនៀតរដ្ឋលេខាធិការក្រសួងព័ត៌មានចូលជួបជម្រាបជូនពីវឌ្ឍនភាពការងារសំខាន់ៗមួយចំនួនជាពិសេសទាក់ទងទៅលើគម្រោងវគ្គបណ្ដុះបណ្ដាលដល់អ្នកសារព័ត៌មានអាយដាមហ៊ីវជនៀតដែលទទួលការងារជាប្រធានគណៈកម្មាធិការបណ្ដុះបណ្ដាលវិជ្ជាជីវៈសារព័ត៌មាននិងវិក្រតការនៃក្រសួងព័ត៌មានបានគោរពស្នើសុំការសម្រេចជ្រើសយកពេលវេលាណាមួយសមស្របពីអាយដាមរដ្ឋមន្ត្រីដើម្បីបើកវគ្គបណ្ដុះបណ្ដាលរយៈពេលខ្លីមួយដល់អ្នកសារព័ត៌មានដែលមានគោលបំណងលើកស្ទួយគុណភាពវិស័យព័ត៌មានបានកាន់តែល្អប្រសើរបន្ថែមទៀតវគ្គបណ្ដុះបណ្ដាលនេះធ្វើឡើងក្រោមកិច្ចសហការពីក្រុមហ៊ុន Digital Sky Multimedia Co Ltd ជាការឆ្លើយតបអាយដាមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានឯកភាពយល់ព្រមចំពោះដំណើរការរៀបចំឲ្យមានវគ្គបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈដល់អ្នកសារព័ត៌មានពិសេសអ្នកព័ត៌មាននៅតាមបណ្ដាខេត្តសម្រាប់ពេលវេលាដែលត្រូវធ្វើការបើកវគ្គបណ្ដុះបណ្ដាលវិជ្ជាជីវៈអ្នកសារព័ត៌មានក្រុងនឹងធ្វើនៅដើមខែតុលាឆ្នាំ2020ខាងមុខនេះឆ្លៀតក្នុងឱកាសនោះដែរថ្នាក់ដឹកនាំមន្ត្រីរាជការក្រសួងព័ត៌មានបានគោរពប្រសិទ្ធពរជ័យថ្ងៃខួបកំណើតគម្រប់69ឆ្នាំឈានចូល70ឆ្នាំរបស់អាយដាមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធអាយដាមរដ្ឋមន្ត្រីវែងសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មអាយដាមអុកដាំរីអ្នកតំណាងរាជមណ្ឌលកណ្ដាលអាដាមហៈបន្ធឿនរដ្ឋលេខាធិការក្រសួងធម្មការនិងអាដាមនៅពេញចន្ទរាអភិបាលរងខេត្តបានអញ្ជើញមកជួបសំណេះសម្ដាសាក់សុសតុកនិងនាំយកកុនត្រៃដែងនិងសម្ភារៈចិញ្ចឹមមួយចំនួនចែកជូនប្រជាកសិករនៅឃុំប្រេចដាច់ស្រុកលើកដាច់ខេត្តកណ្ដាលអាដាមនៅពេញចន្ទរាបានរៀបការជូនអង្គពិធីជ្រាបដោយសង្ខេបអំពីវឌ្ឍនភាពនៃវិស័យកសិកម្មនៅទូទាំងខេត្តកណ្ដាលជាពិសេសផលិតកម្មបន្លែដែលទូទាំងខេត្តមានលទ្ធភាពគ្រប់គ្រងឲ្យទីផ្សាររាជធានីភ្នំពេញបានជាង400តោនក្នុងមួយថ្ងៃដោយឡែកវិស័យវារីវប្បកម្មនៅទូទាំងខេត្តមាន28សហគមន៍នេសាទតំបន់អភិរក្សមាន5កន្លែងនិងអន្លង់អភិរក្សមាន8កន្លែងនិងមាន17គ្រួសារចិញ្ចឹមត្រីមានស្រះចិញ្ចឹម17កន្លែងមានត្រីពូជ 134,000 ក្បាលក្រៅពីនេះក៏មានកសិករចិញ្ចឹមត្រីតាមបែមាន8គ្រួសារមានបែចំនួន20អាដាមរដ្ឋមន្ត្រីវែងសខុនបានជម្រាបជូនអង្គពិធីជ្រាបថាតាមប្រសាសន៍ណែនាំដកខ្ពង់ខ្ពស់របស់សម្ដេចតេជោពីថ្ងៃ18ខែកុម្ភៈនិងកាលពីថ្ងៃទី14ខែកក្កដាកន្លងមកសម្ដេចបានណែនាំឲ្យប្រជាពលរដ្ឋនិងជាពិសេសក្រសួងកសិកម្មឲ្យខិតខំជំរុញការងារផលិតកម្មស្បៀងដើម្បីចូលរួមបង្កើនផលិតភាពផលិតកម្មស្បៀងបង្កើតការងារតាមរយៈការពង្រឹងនិងពង្រីកសកម្មភាពចិញ្ចឹមត្រីនិងកង្កែបដាំដំណាំនិងបន្លែបង្ការជាលក្ខណៈគ្រួសារដើម្បីបង្កើតចំណូលធានាសន្តិសុខស្បៀងក្នុងគ្រួសារស្របពេលដែលវិស័យមួយចំនួនទៀតកំពុងប្រឈមបញ្ហាដោយសារជំងឺឆ្លង COVID-19 ចំពោះការចិញ្ចឹមត្រីអាដាមបានណែនាំឲ្យមន្ត្រីជំនាញរដ្ឋបាលជលផលនិងអាជ្ញាធរមូលដ្ឋានត្រូវខិតខំពុះពៀគ្រប់បែបយ៉ាងចោះមកជួយជំរុញការចិញ្ចឹមត្រីកង្កែបដាំបន្លែនិងការចិញ្ចឹមសត្វធ្វើយ៉ាងណាបង្កើនផលិតភាពផលិតកម្មស្បៀងតាមរយៈការបង្កើនផលិតភាពផលិតខ្លាយវិបត្តិទៅជាឱកាសដើម្បីពង្រីកនិងពង្រឹងសមត្ថភាពចិញ្ចឹមតាមគ្រប់រូបភាពសម្រាប់ថ្ងៃនេះកសិករចំនួន50គ្រួសារដោយគ្រួសារនីមួយៗទទួលបានកូនត្រីអណ្ដែង700ក្បាលចំណី4បាវនិងតង់ផ្លាស្ទិកចិញ្ចឹមត្រីមួយត
មកអាដាមរដ្ឋមន្ត្រីនិងអ្នកអាដាមតំណាងរាស្ត្របានអញ្ជើញមកពិនិត្យស្រះទឹកចិញ្ចឹមត្រីឆ្ដោរបស់បងសុខភាពជាលក្ខខណ្ឌគ្រួសាររួចបន្តដំណើរមកក្នុងភូមិឃុំដដែលដើម្បីពិនិត្យមើលការចិញ្ចឹមត្រីឆ្ដោរបស់លោកលឹមម៉េងចិញ្ចឹមត្រីឆ្ដោត្រីពោត្រីឆ្ពិនត្រីកាហែត្រីព្រួលត្រីរៀលឡាក់ពិនិត្យឃើញទិដ្ឋភាពនិងសកម្មភាពចិញ្ចឹមត្រីទាំងពីរកន្លែងរួចមកអាដាមវែងសខុនបានកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងប្រកាន់យករបរចិញ្ចឹមត្រីដើម្បីចូលរួមចំណាយបំពេញសេចក្តីត្រូវការទីផ្សារក្នុងខេត្តដើម្បីកាត់បន្ថយការនាំចូលឆ្លៀតយកឱកាសនេះអាដាមបានណែនាំឲ្យរដ្ឋបាលជលផលនិងមន្ត្រីកសិកម្មខេត្តកណ្ដាលជំរុញបន្ថែមការងារបច្ចេកទេសផលិតចំណីបង្កាត់ពូជនិងទីផ្សារនៅក្នុងស្ថានភាពល្អប្រសើរគួរជួយរៀបចំផែនការការផលិតនិងអនុវត្តបច្ចេកទេសបានត្រឹមត្រូវដើម្បីធានានិរន្តរភាពនៃការផ្គត់ផ្គង់នឹងគួរពង្រីកផលិតកម្មលើផ្ទៃដីដែលមានស្រាប់មន្ទីរគួររៀបចំគោលនយោបាយពង្រីកផលិតកម្មបន្លែនិងចិញ្ចឹមត្រីដើម្បីប្រែក្លាយខេត្តកណ្ដាលជាប្រភពផ្គត់ផ្គង់ស្បៀងបន្លែនិងត្រីដល់និរន្តរភាពសម្រាប់រាជធានីភ្នំពេញនាពេលអនាគតទរដ្ឋសនិកជនជាទីគោរពរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មស្នើដល់បេក្ខជនជ័យលាភីអាហារូបករណ៍អភិវឌ្ឍធនធានមនុស្សប្រទេសជប៉ុនជួយផ្សព្វផ្សាយសក្តានុពលវិនិយោគរបស់កម្ពុជាទៅកាន់ពិភពលោករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មឯកឧត្តមប៉ានសូរស័កបានស្នើបេក្ខជនជ័យលាភីអាហារូបករណ៍អភិវឌ្ឍធនធានមនុស្សរបស់ប្រទេសជប៉ុនឆ្នាំសិក្សា 2020-2021 ជួយផ្សព្វផ្សាយអំពីសក្តានុពលវិនិយោគនៃវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មទេសចរណ៍និងវប្បធម៌របស់កម្ពុជាទៅដល់និស្សិតបរទេសនិងប្រជាជនជប៉ុនដើម្បីលើកស្ទួយកិត្តិនាមរបស់ព្រះរាជាណាចក្រកម្ពុជានៅលើឆាកអន្តរជាតិសម្ដែងនេះត្រូវបានលើកឡើងនាឱកាសដែលឯកឧត្តមរដ្ឋមន្ត្រីជួបសំណេះសំណាលជាមួយបេក្ខជនជ័យលាភីអាហារូបករណ៍អភិវឌ្ឍធនធានមនុស្សរបស់ប្រទេសជប៉ុននៅទីស្តីការក្រសួងពាណិជ្ជកម្មដោយមានការចូលរួមពីបេក្ខជនជ័យលាភីចំនួន24រូបថ្នាក់ដឹកនាំនិងមន្ត្រីរាជការក្រសួងពាណិជ្ជកម្មជាច្រើនរូបទៀតនៅក្នុងឱកាសនោះឯកឧត្តមរដ្ឋមន្ត្រីបានសម្ដែងការអបអរសាទរនិងកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់បេក្ខជនជ័យលាភីក្នុងការចូលរួមការប្រកួតប្រជែងអាហារូបករណ៍រហូតទទួលបានជោគជ័យក្លាយជាជ័យលាភីនឹងផ្ដល់សារដល់បេក្ខជនជ័យលាភីទាំងអស់ថាក្មួយក្មួយទាំងអស់ត្រូវចេះផ្សព្វផ្សាយអំពីសមិទ្ធផលនិងភាពរីចម្រើនរបស់ប្រទេសជាតិទៅកាន់មជ្ឈដ្ឋានខាងក្រៅហើយត្រូវចេះបំផុសឲ្យប្រជាជននិងវិនិយោគិនជប៉ុនចូលមកទស្សនានិងបណ្ដាក់ទុនកាន់តែច្រើននៅក្នុងប្រទេសយើងលើសពីនេះត្រូវប្រកាន់ខ្ជាប់នៅអត្តសញ្ញាណជាតិនិងអត្តចរិតថ្លៃថ្នូរស័ក្តិសមជាយុវជននិងយុវនារីតំណាងឲ្យព្រះរាជាណាចក្រកម្ពុជាដើម្បីរឹតចំណងមិត្តភាពសាមគ្គីភាពនិងកិច្ចសហការល្អជាមួយនិស្សិតជប៉ុននិងនិស្សិតមកពីប្រទេសផ្សេងៗឆ្លៀតក្នុងឱកាសនោះឯកឧត្តមរដ្ឋមន្ត្រីក៏បានរំលេចផងដែរនៅសមិទ្ធផលការងារសំខាន់ៗរបស់ក្រសួងពាណិជ្ជកម្មដែលសម្រេចបានកន្លងមកដោយការអនុវត្តកម្មវិធីកំណែទម្រង់និងគោលនយោបាយដ៏មានប្រសិទ្ធភាពជាច្រើនដូចជាការធ្វើប្រតិភូកម្មជូនទៅបណ្ដាខេត្តជាប់ព្រំដែនចំនួន16មានសិទ្ធិចេញវិញ្ញាបនបត្របញ្ជាក់ប្រភពដើមទំនិញទម្រង់ D ដើម្បីនាំចេញកសិផលទៅតំបន់អាស៊ីអាគ្នេយ៍ការធ្វើប្រតិភូកម្មឲ្យមន្ទីរពាណិជ្ជកម្មខេត្តអាចមានសិទ្ធិអំណាចក្នុងការរៀបចំពិព័រណ៍នៅតាមខេត្តការធ្វើប្រតិភូកម្មឲ្យមន្ទីរពាណិជ្ជកម្មរាជធានីខេត្តមានសិទ្ធិចេញលិខិតអនុញ្ញាតអាជីវកម្មនិងសេវាកម្មការធ្វើប្រតិភូកម្មឲ្យមន្ទីរពាណិជ្ជកម្មរាជធានីខេត្តមានសិទ្ធិចេញលិខិតអនុញ្ញាតឲ្យប្រកបមុខរបរលោហៈធាតុត្បូងថ្មមានតម្លៃគ្រឿងអលង្ការគ្រប់ប្រភេទនិងការបិទស្លាកទំនិញជារូបបញ្ញាបត្រនៅតាមទីផ្សារសូមជម្រាបថាកម្មវិធីអាហារូបករណ៍អភិវឌ្ឍជប៉ុនគឺជាគម្រោងជំនួយឥតសំណងសម្រាប់ជួយពង្រឹងការអភិវឌ្ឍធនធានមនុស្សផ្ដួចផ្ដើមឡើងដោយរាជរដ្ឋាភិបាលនៃប្រទេសជប៉ុនចាប់តាំងពីឆ្នាំ2000ដើម្បីផ្ដល់ឱកាសជូនមន្ត្រីរាជការវ័យក្មេងរបស់កម្ពុជាទៅបន្តការសិក្សាថ្នាក់អនុបណ្ឌិតនិងថ្នាក់បណ្ឌិតលើមុខជំនាញផ្សេងៗនៅតាមសាកលវិទ្យាល័យល្បីៗក្នុងប្រទេសជប៉ុនគិតមកដល់ឆ្នាំ2020នេះមាននិស្សិតកម្ពុជាចំនួន416នាក់ហើយដែលបានទទួលអាហារូបករណ៍នេះ
ទរទស្សនិកជនជាទីគោរពអ្នកជំងឺចំនួន180អ្នកដែលសម្រាព្យាបាលជំងឺនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានទទួលអំណោយពីអន្តរក្រសួងអំណោយជាគ្រឿងឧបភោគបរិភោគរួមនឹងថវិកាដែលជាអំណោយអន្តរក្រសួងត្រូវបានអេដាមឈិនកេតនាអនុប្រធានអចិន្ត្រៃយ៍និងជាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិរួមនឹងអេដាមជាអនុប្រធានអគ្គលេខាធិការអេដាមលោកជំទាវជាទីប្រឹក្សាជំនួយការនាំយកទៅចែកជូនដល់បងប្អូនអ្នកជំងឺដែលកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតលោកសាស្ត្រាចារ្យមុខធីវីនាយករងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានឲ្យដឹងថាក្នុងមួយឆ្នាំមួយឆ្នាំមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានទទួលពិនិត្យនិងព្យាបាលជំងឺមានការកើនឡើងជាលំដាប់ដោយកើតក្នុងរយៈពេល7ខែក្នុងឆ្នាំ2020នេះមានអ្នកជំងឺមកពីគ្រោះជំងឺក្រៅចំនួន 28,908 នាក់និងសម្រាប់ព្យាបាលជំងឺ 24,028 នាក់ក្នុងនោះការប្រើប្រាស់ក្រែមានរហូតដល់ទៅ 120% ជាមួយគ្នានេះដែរមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតក៏បានទទួលនឹងពីគ្រោះជំងឺ COVID-19 ចំនួន 15,648 នាក់និងបានយកសំណាក់ទៅពិនិត្យព្យាបាល 8,607 នាក់ព្យាបាល1នាក់ឲ្យពមានការស្លាប់ឡើយអាដាមឈិនកេតនាក្នុងនាមប្រធានគណៈប្រតិភូអន្តរក្រសួងបានថ្លែងនៃការកាត់សរសើរចំពោះលោកសាស្ត្រាចារ្យវេជ្ជបណ្ឌិតឯកទេសនិងជំនាញវេជ្ជបណ្ឌិតទូទៅតនបណ្ឌិតអសតការីឈ្មោះនិងបុគ្គលិកទាំងអស់នៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតដែលបានខិតខំប្រឹងប្រែងយកអស់ពីកម្លាំងកាយចិត្តទាំងយប់ទាំងថ្ងៃក្នុងការបម្រើនិងបំពេញភារកិច្ចថែទាំដល់បងប្អូនអ្នកជំងឺដែលបានចូលមកសម្រាប់ព្យាបាលជំងឺផ្សេងផ្សេងនៅក្នុងមន្ទីរពេទ្យប្រកបដោយចំណេះដឹងជំនាញខ្ពស់របស់ខ្លួនទន្ទឹមនឹងនេះអាដាមឈិនកេតនាក៏បានជម្រាបជូនពីគោលបំណងដែលអន្តរក្រសួងនាំយកអំណោយមកចែកជូននាថ្ងៃនេះគឺស្របពេលដែលកម្ពុជាយើងកំពុងរីករាយទទួលបុណ្យកាន់បិណ្ឌជុំបិណ្ឌដែលប្រជាពុទ្ធសាសនិកទូទាំងប្រទេសបានចូលរួមយ៉ាងសស្រាក់សស្រាំនៅតាមបណ្ដាវត្តអារាមនានាទូទាំងព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសនេះអាដាមឈិនកេតនាក៏បានជម្រាបជូនដល់បងប្អូនអ្នកជំងឺផងដែរអំពីវិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌដែលជាបុណ្យមួយក្នុងព្រះពុទ្ធសាសនាដែលចាត់ទុកថាសំខាន់របស់ពុទ្ធសាសនិកជនខ្មែរគ្រប់រូបហើយពិធីបុណ្យនេះប្រារព្ធឡើងដើម្បីឧទ្ទិសកុសលជូនដល់វិញ្ញាណក្ខន្ធនៃអ្នកមានគុណទាំងឡាយមានមេដាបៃតាជីដូនជីតាគ្រូឧបជាយាចារ្យបព្វបរជាតិនិងបងប្អូនជនរួមជាតិទាំងឡាយដែលបានលាចាកលោកនេះទៅកាន់លោកខាងមុខអាដាមឈិនកេតនាលើកឡើងថាបុណ្យកាន់បិណ្ឌជុំបិណ្ឌគឺជាឱកាសដ៏ល្អណាស់សម្រាប់ជាការជួបជុំឪពុកម្ដាយបងប្អូនញាតិមិត្តសាច់សាលោហិតដែលបានរស់នៅទីផ្សេងផ្សេងគ្នាមកជួបជុំគ្នាដើម្បីបានស្វែងយល់ពីសុខទុក្ខនិងដំណើរប្រព្រឹត្តទៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរវាងគ្នានិងគ្នាទៅវិញទៅមកព្រមទាំងអាចបង្កើនបាននូវសាមគ្គីភាពល្អថែមទៀតក្រៅពីនេះអាដាមឈិនកេតនាក៏បានលើកពីអំពីបុណ្យកឋិនទានដែលជាទានមួយដល់ថ្លៃថ្លាក្នុងព្រះពុទ្ធសាសនាផងដែរដែលក្នុងមួយឆ្នាំមួយឆ្នាំមានតែម្ដងមានរយៈពេលកំណត់តែ29ថ្ងៃវត្តមួយទទួលបានតែអង្គកឋិនទានមួយជាទានមានផល្លានិសង្ឃខ្ពស់អាដាមឈិនកេតនារួមនឹងគណៈប្រតិភូអន្តរក្រសួងបានចែកអំណោយអន្តរក្រសួងដល់បងប្អូនអ្នកជំងឺដែលកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតចំនួន180អ្នកដែលក្នុងម្នាក់ៗទទួលបានមីទឹកដោះគោស្ករសត្រីខនំគ្រីមសារ៉ុងក្រម៉ាដោយសរុបថវិកាទាំងអស់712លានរៀលជាមួយនេះក៏មានអំណោយសប្បុរសជន LP7 Essex ថវិកាចំនួន2,500,000រៀលចែកជូនដល់បងប្អូនអ្នកជំងឺដែលកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតក្នុងឱកាសបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌឆ្នាំនេះផងដែរដោយឡែកសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះគឺទូរគមនាគមន៍កម្ពុជាបើកកិច្ចប្រជុំបូកសរុបលទ្ធផលការងាររយៈពេល6ខែឆ្នាំ2020ជាការលើកទឹកចិត្តនិងដើម្បីបំពេញនៅតម្រូវការចាំបាច់សម្រាប់ចុះបំពេញបេសកកម្មការងារឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតនោះនៅព្រឹកថ្ងៃទី11ខែកញ្ញាឆ្នាំ2020ឯកឧត្តមជាមនិតប្រធានក្រុមប្រឹក្សាភិបាលទូរគមនាគមន៍កម្ពុជាអាណត្តិទី6បានអញ្ជើញប្រគល់រថយន្តចំនួន1គ្រឿង
ជូនដល់សាខាទូរគមនាគមន៍កម្ពុជាខេត្តបន្ទាយមានជ័យដើម្បីទុកជាប្រយោជន៍សម្រាប់ប្រើប្រាស់នៅក្នុងអង្គភាពរបស់ខ្លួនតមកនៅព្រឹកថ្ងៃដដែលនេះដែរឯកឧត្តមជាមនិតប្រធានក្រុមប្រឹក្សាភិបាលទូរគមនាគមន៍កម្ពុជាអាណត្តិទី6បានអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងាររយៈពេល6ខែរបស់ទូរគមនាគមន៍កម្ពុជាក្រោមការដឹកនាំរបស់ក្រុមប្រឹក្សាភិបាលទូរគមនាគមន៍កម្ពុជាអាណត្តិទី6កិច្ចប្រជុំនេះក៏មានការអញ្ជើញចូលរួមពីឯកឧត្តមសនវីប្រតិភូរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកទូរគមនាគមន៍កម្ពុជាឯកឧត្តមលោកជំទាវអស់លោកលោកស្រីជាថ្នាក់ដឹកនាំមន្ត្រីរាជការនៃទូរគមនាគមន៍កម្ពុជានិងឯកឧត្តមអស់លោកលោកស្រីតំណាងក្រុមប្រឹក្សាភិបាលទូរគមនាគមន៍កម្ពុជាមកពីក្រសួងស្ថាប័នពាក់ព័ន្ធនានាជាច្រើនរូបបន្ទាប់ពីឯកឧត្តមសនវីប្រតិភូរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកទូរគមនាគមន៍កម្ពុជាបានធ្វើរបាយការណ៍គូបញ្ជាក់ពីលទ្ធផលការងារដែលអនុវត្តសម្រាប់បានក្នុងរយៈពេល6ខែរបស់ទូរគមនាគមន៍កម្ពុជាលើការងារដឹកនាំគ្រប់គ្រងនិងនីតិកម្មអំពីបញ្ហាប្រឈមសំណុំពរព្រមទាំងទិសដៅការងារដែលត្រូវអនុវត្តបន្តរបស់ទូរគមនាគមន៍កម្ពុជាដោយផ្ដោតលើការងារសំខាន់ជាអាទិភាពរួចមកឯកឧត្តមជាមនិតបានមានប្រសាសន៍ថាកិច្ចប្រជុំបូកសរុបលទ្ធផលការងាររយៈពេល6ខែរបស់ទូរគមនាគមន៍កម្ពុជាក្រោមការដឹកនាំរបស់ក្រុមប្រឹក្សាភិបាលទូរគមនាគមន៍កម្ពុជាអាណត្តិទី6ដែលបានរៀបចំឡើងនាថ្ងៃនេះគឺក្នុងគោលបំណងដើម្បីពិនិត្យទៅលើលទ្ធផលការងាររបស់ក្រុមប្រឹក្សាភិបាលអាណត្តិទី6គណៈគ្រប់គ្រងអាណត្តិទី6ដែលបានអនុវត្តរយៈពេល180ថ្ងៃកន្លងមកនេះថាតើបានធ្វើការងារអ្វីខ្លះហើយប្រតិបត្តិការទាំងអស់បានធ្វើអ្វីសម្រាប់ក្រុមហ៊ុនរបស់ខ្លួនជាមួយគ្នានេះឯកឧត្តមប្រធានក្រុមប្រឹក្សាភិបាលទូរគមនាគមន៍កម្ពុជាបានរំលឹកថាក្រុមប្រឹក្សាភិបាលទូរគមនាគមន៍កម្ពុជាគឺជាអង្គការគ្រប់គ្រងត្រួតពិនិត្យលើការងាររបស់ទូរគមនាគមន៍កម្ពុជាដែលបានបង្កើតឡើងមានចំនួន6អាណត្តិមកហើយហើយបច្ចុប្បន្ននេះក្រុមប្រឹក្សាទូរគមនាគមន៍កម្ពុជាអាណត្តិទី6ដឹកនាំដោយឯកឧត្តមផ្ទាល់និងមានសមាជិកចំនួន6រូបមកពីបណ្ដាក្រសួងស្ថាប័នពាក់ព័ន្ធជាសមាជិកស្របតាមអនុក្រឹត្យលេខ243អនក.ត.ក.ចុះថ្ងៃទី4ខែមីនាឆ្នាំ2020របស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងឱកាសនេះឯកឧត្តមជាមនិតមានប្រសាសន៍បញ្ជាក់ថាទូរគមនាគមន៍កម្ពុជាជាក្រុមហ៊ុនរបស់រដ្ឋមានអាណាព្យាបាល2ធំធំគឺទី1ក្រសួងប្រៃសណីនិងទូរគមនាគមន៍និងទី2ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហើយការងារសំខាន់សំខាន់ជាចម្បងដែលឯកឧត្តមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងឯកឧត្តមរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍បានដាក់ទិសដៅនោះគឺមើលទូរគមនាគមន៍កម្ពុជាជាចម្បងដោយហេតុថានាពេលខាងមុខកម្ពុជាគ្រោងនឹងដាក់ឲ្យដំណើរការប្រព័ន្ធរាជរដ្ឋាភិបាល Digital និងដាក់ឲ្យដំណើរការប្រព័ន្ធសេដ្ឋកិច្ច Digital និងដាក់ឲ្យដំណើរការប្រព័ន្ធ Summary Campbell មួយជារបស់ជាតិព្រមទាំងដាក់ឲ្យដំណើរការនៅប្រព័ន្ធជាច្រើនទៀត។